ngày ni nien khnyom leuk yo bobol kreung mon mok banhan bong on tang ak khnia che dambong nien khnyom trai dam tak chumnuon 2 lit kanlah pro nien khnyom bobol mon tae mo chamhien dai mien tamngon prahae che 7 tae 8 kham panang bantop mok nien khnyom yok mon mok lieng vi ai saat chumnuon 2 rih ko 3 tak hai dak vi ai srah tak បន្ទាប់មកនាងខ្ញុំផ្សំគ្រឿងស្ងោរជាមួយមាន់ដើម្បីឲ្យវាកាត់ឆ្អាបហើយនឹងមានរសជាតិបន្ថែមមានដូចជាឆៃប៉ូវខ្ទឹមបារាំងហើយនឹងខ្ទឹមសាឡាក់បន្ទាប់មកខ្ទឹមបារាំងនាងខ្ញុំយកមកពុះវាជា4ហើយពុះវានឹងឲ្យរាងធំដើម្បីកុំឲ្យពេលយើងដាក់ស្ងោរទៅឲ្យវាកុំឲ្យវារលួយចំណែកខ្ទឹមសាឡាក់នាងខ្ញុំយកវាមកកាត់ជា2ហើយចងវាជាដុំដើម្បីកុំឲ្យពេលយើងស្ងោរទៅកុំឲ្យវាបែកទឹកយើងក៏ចាប់ដើមពុះពេលយើងដាំទឹកត្រូវដាំឲ្យពុះពេលដាក់មាន់ទៅដើម្បីកុំឲ្យវាឆ្អាបហើយមានខ្ញុំដាក់បង្គាក្រៀមដែលបងប្អូនស្គាល់ថាជារ៉េប៊ីដើម្បីឲ្យទឹកស៊ុបយើងមានរសជាតិផងហើយបន្ថែមអំបិលបន្តិចហើយយើងទុកវាឲ្យពុះបន្ទាប់មកនាងខ្ញុំទៅធ្វើគ្រឿងផ្សំមានដូចជាផ្សិតចំបើងផ្សិតម្ជុលចំណែកជីរណាលនិងស្លឹកខ្ទឹមព្រមទាំងខ្ញីនាងខ្ញុំហាន់វាទុកមួយអន្លើដើម្បីទុករោយវាពេលបបរយើងឆ្អិនបន្ទាប់មកនាងខ្ញុំចិញ្ច្រាំខ្ទឹមសទុកបំពងមួយចំណែកសម្រាប់ឆាអង្ករហើយនឹងមួយចំណែកទៀតយើងនឹងដាក់ពេលបបរយើងឆ្អិន
ពេលនេះមន់យើងក៏ឆ្អិនល្អហើយយើងត្រូវដួសខ្ទឹមសនិងខ្ទឹមបារាំងចេញដើម្បីកុំឲ្យវាបែកនៅក្នុងទឹកស៊ុបឥឡូវនាងខ្ញុំចាប់ផ្ដើមបំពងខ្ទឹមនាងខ្ញុំប្រើប្រេងសណ្ដែកតែបើបងប្អូនចូលចិត្តខ្លាញ់ជ្រូកបងប្អូនប្រើខ្លាញ់ជ្រូកក៏បានពេលយើងបំពងខ្ទឹមយើងត្រូវកូរវាបន្តិចបន្តិចរហូតដល់វាឡើងក្រហមឥឡូវទឹកខ្ទឹមយើងបំពងរួចហើយនាងខ្ញុំដួសដាក់ចានទុកមួយឡែកសិនឥឡូវនឹងនាងខ្ញុំដាក់ប្រេងបំពងខ្ទឹមដើម្បីឆាអង្ករម្ដងទៀតមុនពេលបងប្អូនឆាអង្ករត្រូវលាងវាស្អាតហើយដាក់វាឲ្យស្រស់ទឹកពេលយើងឆាអង្ករយើងត្រូវឆាវាឲ្យស្ងួតទឹកឥឡូវនាងខ្ញុំស្រង់មាន់ឡើងហើយដាក់អង្ករចូលពេលនេះនាងខ្ញុំត្រូវបេះសាច់មាន់ឲ្យវាល្អិតល្អិតបន្ទាប់មកយើងមើលអង្កររបស់យើងវាល្មមដាក់ហើយយើងត្រូវផ្សំគ្រឿងមានដូចជាស្ករស2ស្លាបព្រាកាហ្វេទឹកត្រី1ស្លាបព្រាកាហ្វេយើងដាក់ដើម្បីបន្ថែមរសជាតិបន្ទាប់មកយើងត្រូវដាក់សាច់មាន់ដែលយើងបេះរួចហើយបន្ទាប់មកយើងត្រូវដាក់សម្បាងផ្សិតម្ជុលមើលផ្សិតយើងឡើងល្មមហើយយើងដាក់គ្រឿងបន្ថែមមានដូចជាគល់ខ្ទឹមហើយខ្ទឹមបំពង1ស្លាបព្រាឬក៏2ស្លាបព្រាកាហ្វេខ្ញុំបន្ថែមខ្ញីបន្តិចដើម្បីឲ្យវាឈ្ងុយ